អេមកដល់ឡាយឡាយចឹងហ្មងអញមកស្អីសងពងដាក់លក់ដីនេះ លក់ដីហ្នឹងលក់តែមាត់ឯងក៏មិន ហឹមលក់តែមាត់មិនលក់ដីតើលក់ដីមិនមានលុយសងលក់មាត់តាគេទិញ10000មិន20000ណា អេ ដីវាឡាថ្លៃរហូតចឹងហីគ្មានមិនទេមាន20000ចាំមកទិញអើហ្នឹងហើយដីគេលក់បាន100,000ឯងលក់15000វិញជួយប្រាប់អញទេឃើញឯងវាល្ងងខ្លៅវាភ្លើគ្មានអាណាជួយណែនាំទេទូដែរធ្វើកម្លាំងជាអញហ្នឹងទៅ ឲ្យខ្ញុំមកយកលុយទៅណានេះលុយទៅណាយកលុយទៅណាយាយអាម៉េចលុយខ្ញុំខ្ញុំមកខំចោលការជាងមួយឆ្នាំហើយអាណិតយាយឯងថាខ្ញុំចោលនឹងឲ្យបានសងខ្ញុំឥឡូវបានខ្ញុំមិនមាត់កាន់តែបានចិត្ត អេមកដល់ឡាយឡាយចឹងហ្មងអញមកស្អីសងពងដាក់លក់ដីនេះ លក់ដីហ្នឹងលក់តែមាត់ឯងក៏មិន ហឹមលក់តែមាត់មិនលក់ដីតើលក់ដីមិនមានលុយសងលក់មាត់តាគេទិញ លក់ហ្នឹងមានដាក់ផ្លាកដាក់អីអានៅ អញដាក់ប្រាប់មកគប់ជេអស់ហើយមេភូមិអញប្រាប់អស់ហើយ ចាំមើលខ្ញុំទៅសួរមេភូមិមក ទៅសួរទៅមិនភ័យទេពួកឯងលុយសងគេតអស់ហ្នឹង យាយគេមកពោះអានមើល ចាញ់ក្បាលមួយចានលើ ថៃ អាពូដល់ពូពូសុំលុយ1000 មកពោះអានសនហ្នឹងណា 1000សោះគឺពុកជាលុយអាចបឿទៅចេញ ទៅអញ្ចឹងទៅ ទៅ ណាយាយដីណា អីនោះ អូដែរនេះ អា អីចុះអានេះអត់លក់ទេ ចែកកូនអស់ហើយ អូអានេះចែកកូន អា អញ្ចឹងលក់អានេះ លក់ដីនេះ អីតំណងតែដីនឹងដល់ក្រោយមែន មកជុំវិញលបងហ្នឹង អូដល់មកអញ្ចឹងមកពួតរបស់ហ្នឹងរបស់យើងទាំងអស់ហ្នឹង អើ អញ្ចឹងលក់អាហ្នឹង អើ ហើយដាច់ប្រមាណ 10000ដាច់ 10000 អើ ហើយចុះបើគេសុំតខ្លះអីចុះអត់ អឺចុះស្អីអា10000សោះ អូអញ្ចឹងអត់ចុះណា10000ដាច់ អើ ឥឡូវ10000ក៏10000ទៅតាខ្ញុំសុំអាក្នុង10000ហ្នឹង500ដុល្លារ អើអាចដាច់ចុះ6ដងអញឲ្យដែរ អូអញ្ចឹង តែមើលទៅដាច់លឿនអត់ទេណាអញខ្ជិលតែគេទីមុខទីក្រោយហ្នឹង អូអត់អីទេទៅបើយាយឯងប្រញាប់អញ្ចឹងចាំមើលនេះខ្ញុំទៅសួរម៉អូនមួយនៅផ្សារវាខាងលក់មាសវាដើរទៅទិញដីទុកទេម៉អូនហ្នឹងប៉ុន្តែយាយឯងលក់ហ្នឹងមានសួរកូនចៅនៅថាគេព្រមព្រៀងអត់ អេគ្មានណាអាកាត់ដីអញសោះ អូអញ្ចឹងអត់អីទេណាមិននាំគេមកមានពាក់ព័ន្ធមួយកូនចៅណាហ្នឹង ដីអញដែរ អូអញ្ចឹងអត់អីចាំមើលខ្ញុំប្រាប់ម៉អូនហ្នឹងតែខ្ញុំដឹងតែ500ណា អើ បាទឥឡូវខ្ញុំនេះទៅតាម មើលតែគេលឿនលឿនហ្មង បាទ អូបងដីនឹងមិនដែរគាត់ថាលក់នឹង ហ្នឹងដីគាត់នឹងឯងដែលបងប្រាប់ខ្លួនឯងនៅផ្សារហ្នឹងថាគាត់លក់ហ្នឹងហ្នឹង ត្រឹមណាបងត្រឹមណា ពីព្រំហ្នឹងដល់ព្រំនោះហើយពីលបងអាមុខហ្នឹងដល់អាលបងក្រោយ អូមានលបងស្រាប់ទេណាបង មានស្រាប់បងទិញទៅអត់ពិបាកទេ ដូចធូរខ្ញុំទិញនៅនោះថ្លៃណាបង អើអានេះគាត់ជពាក់គេគាត់ទាល់មែនតើគាត់លក់ប៉ុណ្ណឹងហ៎ ហើយឡើយគាត់ទៅណាឯងបង អូចៅគាត់បងអូនអានិយាយទៅណាហៅនិយាយមែនទេបងអូនោះមកនោះចៅគាត់ទៅហៅមិញអីនិយាយទៅណាមុនអី ទៅមកពីក្រោយ អូនោះក្រោយ ហីមកយាយលក់ដីនឹងមានបានសួរកូនចៅអស់នៅ ហេដីខ្ញុំបាច់បាច់សួរកូនចៅស្អី ឥឡូវចេះមិនហើយអាតម្លៃ10000ហ្នឹងបើគេទៅចុះខ្លះទៀតអត់ 10000មិន20000ណា អេ20000ហ្នឹងមិនបាច់និយាយមួយខ្ញុំ10000ទេ ដីវាឡាថ្លៃរហូតចឹងហី ដីឡើងថ្លៃយ៉ាងម៉េចទៅព្រឹកមិញសោះ10000ឥឡូវមក20000ឡើងថ្លៃម៉េច ប្រាក់មិនក៏ដោយណោះហើយមើលគេដីតែប្រមាណមិនគេលក់បាន15000ហើយដីអញប៉ុណ្ណាដែរផងឲ្យលក់10000 អីអាលោក បងឥឡូវមិនវិញចឹង គ្មានមិនទេមាន20000ចាំមកទិញតែប៉ុណ្ណាដែរផងមកលក់10000ចឹង20000ដាច់លក់10000ភ្លើបាត់ដែរ អីងាប់អញហើយម្ដង10000ម្ដង20000អឺម៉អូនអើយគេអត់លក់វិញហ្នឹងទេ អូយនៅផ្ទះល្មមយាយអើយមកយាយមកបកគលលុយបកគលអីធ្វើឯកសារវាស់ដីវាស់អីនៅហ្នឹងចាំឲ្យអាដីហ្នឹងមកវាស់ វដីបកលុយគេ បកគលលុយដីហ្នឹង ហើយលុយនោះប្រមាណនោះ 15000ហ្នឹងទៅមិនយាយឲ្យលក់15000ហ្នឹង អេអត់ទេ15000អត់ទេដីគេលក់បាន10000 15000 ទៅប្រាប់ខ្ញុំនៅផ្ទះព្រឹកមិញថារឿងឲ្យខ្ញុំលក់15000ហើយខ្ញុំប្រាប់ថាបន្តយ៉ងបាននោះ ហើយលក់ពុំម៉ែដឹងទេដីវាដែរទៅទេវា ដែលថេថេឡើងចុះមិនមួយយាយឯងទៅប្រាប់ខ្ញុំថា15000 វិញអាម៉េចទៅវិញអ្នកខ្ញុំខំលក់មាសលក់ពេជ្រប្រមោអស់ហើយកូនចៅហ្នឹងប្រគ្រប់ឲ្យយាយណាយាយមិននិយាយកន្លែងកន្លះចឹង អញឲ្យទៅលក់មែន អាយាយយាយឯងទៅប្រាប់ខ្ញុំព្រឹកមិញពូជួយលក់ដីខ្ញុំតិចមក15000ខ្ញុំឲ្យពួកឯងប៉ុណ្ណេះប៉ុណ្ណេះខ្ញុំថាមិនទេយាយខ្ញុំចង់បានទេឲ្យទិញទូចមកយាយឯងទៅមិនឲ្យយាយបានយកទៅសងគេឥឡូវមកចេញណាចឹង អើហ្នឹងហើយដីគេលក់បាន10000ឯងលក់15000ឲ្យជួយប្រាប់អញទេឃើញឯងវាល្ងងខ្លៅវាភ្លើគ្មានអាណាជួយណែនាំទេមានតែនរគ្នាព្រួតធ្វើស៊ីធ្វើបាបទូដែរទៅទូដែរធ្វើកម្លាំងជាអញហ្នឹងទៅ យាយយាយមិនយាយអីចឹងយាយអាណាធ្វើស៊ីអាណានេះលុយមាសខ្លាចតែជាលុយណាលក់ខាត់មិនចេះតិចលុយខ្មែរដូរជាដុល្លារខាត់មិនចេះតិច និយាយកលែងកឡុច។